ចឹងឯណានេះគឺតេសកូនឯកូននេះគឺដាក់បាធម្មជាតិ3ដងឲ្យមិនជាប់ហើយម្ចាស់កាត់ចង់លក់ដែរ8លានតែមិនងាយទេយកលក់បានអត់ជើដាក់ទៀតតែចឹងកាត់កាត់ឲ្យតិចពេកកាត់លក់ឥឡូវហ្នឹងកាត់ហាវអ្នកប្រកាសសបនិមិត្តមកប្រកាសបាឡោនេះក្រោយពីតេសក្រោយពីលូកតោសង្កេតឃើញថារឿងផ្លៃកោះសបូនអញ្ចឹងការវិនិច្ឆ័យដំបូងដំបូងនេះគឺអឺសូកកំភ្លើងសិនថាសូកកំភ្លើងចូលអត់បាទទៅលើកទៅលើកក្បែរនេះមកកាន់ទៅនេះកាន់ទៅនឹងកាន់វាលើទៅនឹងហ្នឹងកាន់ក៏កាន់ហ្នឹងចាស់អត់អីទេពេលធាក់ចូលបិឆិតវាសូកនេះខ្ពស់បន្តិចកំភ្លើងសូកទៅនឹងហ្នឹងហ្នឹងហើយបានហើយអ៊ំក្រោយមកដាក់ទៅហ្នឹងគាត់ទៅគាត់ទៅបាត់ហើយហើយទៅហើយមកចូលអត់សុកចូលអត់បានតាមអីអីគេចូលដល់សបូនចូលលេងគេចូលដល់សបូននៅទឹកវាមកដល់ហ្នឹងថ្ងៃដល់ផងដល់ទៅចូលអញ្ចឹងខ្ញុំសោកចូលចាំប្រកាត់វាបើសោកមិនចូលទេខ្ញុំសោកម្ដងចឹងបញ្ហាកូននេះគឺប្រកាត់ធម្មជាតិ3ដងហើយតែមិនជាប់ចលតមានរឿងអីគេក៏តេសមើលតើកោស្បូនរបស់វាយ៉ាងម៉េចអីថាយ៉ាងម៉េចធម្មតាឬក៏អត់ចឹងការធ្វើកិច្ចការនេះដំបូងគឺយើងត្រូវអឺយកកំភ្លើងទៅតេទៅឡើងទៅស្រោមវាហើយគឺសោកយើងតែរកការសោកកំភ្លើងចូលតែមើលចូលហ៎ចូលដល់សបូនហ្នឹងចូលចូលទៅដល់សបូនឲ្យផត់ក្រាក់ក្រាក់នឹងផត់ឡៃក្រាក់ក្រាក់ចូលបាក់ធុងនេះគប់ក៏មានលុយសារគេឡៅមើលបងមានតិចទេមកຕົកនឹងកាត់ច្រាក់ទៅដែរចាំឈ្មោះហ្នឹងផត់ទៅហើយអឺអញ្ចឹងដកមកដកវិញមកអញ្ចឹង
ោះញោមផ្ទះទៅ2ថ្ងៃវិញណានេះ3 4 5 8កាត់ផុតពី50,000 50,000ទៅអស់ទៅអីអាកាយខែមអត់ចុះលឿនកាត់លុយវិញគេរៀលគេបន់ឲ្យទៅលឿនអាគេបន់ឲ្យទៅលឿន3ថ្ងៃហើយបើគេកាត់លុយតែគេបន់វិញទៅទៅដំណឹងទៅទៅរកតែរុំវិញហើយទៅហើយទៅហើយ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 ចំទីតាំងទៅអូឈាម
ទឹកត្រជាក់មានអត់ទៅវិជ្ជាណាស់អារត់ទៅណាស់ទៅទៅក្រោមណាស់ភាពអត់មែននេះមើលទៅដូចចំអីយកតាតែទៅយ៉ាងណាដល់កន្លែងមកពីព្រោះប្រកាសត្រាំស្ប៉ែមមកផ្លេតបាទចោលកោទៅទេអត់អីទេបាំងហោះស្ទុយហ្មងអត់ទៅទៅបន្តចោលចាំបន្តដកស្រួលសម្រាប់ចោលឲ្យមករួចទៀតណារួចបានទឹកមកទៅទឹកមកជើងឯងជើងឯងហោះបណ្ដឹកទឹកមិនយប់ហើយចាប់នេះចាប់អញធំធំល្អនេះហ្នឹងស្ទូនេះហ្នឹងมันសម្រាប់ទឹកចូលចាក់វាសម្ដល់ក្រៅចាំកាយមកដាក់វិញមក